អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញូស្នងការខេត្តកណ្ដាលប្រមានចាត់វិធានការមួយនេះទៅលើលោកប្រិយាក្រោយបំភ្លឺការពិតថាបាត់លុយ30ម៉ឺនដុល្លារប្រិមត្តជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយអ្នកនាងលោកប្រិយាបានប្រាប់ថាចូលមកលួចទូដៃរបស់នាងគឺជាសុទ្ធតែឡានហើយវាយក្រោយផ្ទះដើម្បីចូលទៅលួចលុយរបស់អ្នកនាង ដោយអ្នកនាងបាននិយាយថាលុយនៅក្នុងទូដៃតូចរបស់អ្នកនាងដែលចូលយកទៅនោះមានចំនួន30ម៉ឺនដុល្លារតែសំណាងល្អមិនបានយកទូដៃធំទៅបានដោយឡែកបើយោងតាមទំព័រ ត្រូវបានជន់សង្ស័យមិនស្គាល់អត្តសញ្ញាណកិច្ចខ្លួនបានលួចយកទូដែកមួយដែលក្នុងទូដែកនោះទៅទេគ្មានលុយឡើយចំណែកឯទូដែកធំមួយទៀតត្រូវបានក្រុមចោរលើកមកដាក់សម្យ៉ាបនៅខាងមុខផ្ទះក្រៅពីនេះពុំបានបាត់បង់អ្វីឡើយដោយឡែកពាក់ព័ន្ធករណីនេះលោកឧត្តមស្នីឈឿនសុចិនស្នងការនគរបាលខេត្តកណ្ដាលបានឲ្យអង្គភិម នគរត្រេកនដឹងតាមទ្រូសាពនៅប្រលប់ថ្ងៃទី3ខែសីហាឆ្នាំ2020ថាក្នុងរឿងនេះលោកបានឲ្យមន្ត្រីចុះទៅដល់កន្លែងកើតហេតុប្រមូលវត្ថុតាងស្ដាប់ចម្លើយម្ចាស់ទីតាំងហើយពិនិត្យពិតប្រាកដមិនមានលុយដែលត្រូវបានខណៈលុយក្នុងទូដែកអត់មានមួយរៀលយ៉ាងណាមិញលោកបន្តថាការឡាយរបស់លោកប្រិយាលើកឡើងថាបាត់លុយ30ម៉ឺនដុល្លារជាការបំផ្លើសការពិនប៉ុន្តែ បើបន្តធ្វើអ្វីមិនមានហេតុផលលោកនឹងចាត់វិធានការតាមច្បាប់តាមពិតការបំពងពលរដ្ឋការផ្ដល់ពលរដ្ឋខ្លាំងៗដល់សមត្ថកិច្ចក្នុងចេតនាណាមួយក្នុងគោលបំណងបំរើឲ្យផលប្រយោជន៍ខ្លួនអាចជាបាត់ល្មើសជាក់ស្ដែងក្នុងទូគ្មានលុយមួយរៀលលោកប្រិយាថាចោលួចទូដៃអស់30ម៉ឺនដុល្លារតែស្នងការខេត្តកណ្ដាលថាក្នុងទូគ្មានលុយទេ ចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា